ទ្រស្ទើរឈាមច្រមុះនៅពេលដែលឃើញរ៉ាប៊ីនិងសាមីទៅក្រេបទឹកឃ្មុំនៅកោះម៉ាឌីវយ៉ាងផ្អែមល្ហែមនិងត្រៀមយកកូនដោយការក្រុងទុកគ្រាន់តែបញ្ចប់ការងារភ្លាមតារាចម្រៀងរ៉ាប៊ីបាននាំស្វាមីកីឡាករបាល់ទាត់លោក Nick Taylor ទៅក្រេបទឹកឃ្មុំនៅកោះម៉ាឌីវយ៉ាងផ្អែមល្ហែមធ្វើឲ្យអ្នកគាំទ្រឃើញហើយចង់ឈាមច្រមុះតាមរូបភាពជាច្រើនដែលគូស្វាមីភរិយាតារាចម្រៀងរ៉ាប៊ីនិងលោក Nick Taylor បានបង្ហោះនៅលើបណ្ដាញ Facebook របស់ខ្លួនក្នុងការចេញទៅក្រេបទឹកឃ្មុំនៅកោះបាឌីវបានធ្វើឲ្យអ្នកគាំទ្រជាច្រើនលន់មាត់សរសើរថាអ្នកទាំងពីរគឺជាគូស្នេហ៍ដ៏សមបន្ទាស់ទាំងរ៉ាប៊ីនិងស្វាមីរបស់ខ្លួនបានបង្ហាញអារម្មណ៍រីករាយថាមកញ៉ាំទឹកឃ្មុំនៅកោះបាឌីវនេះជាដំណើរកម្សាន្តលើកដំបូងបន្ទាប់ពីរៀបការរួចជាមួយនឹងការដំណើរកម្សាន្តយ៉ាងផ្អែមល្ហែមស្ទើរតែធ្វើឲ្យអ្នកគាំទ្រឈាមច្រមុះបន្ទាប់ពីឃើញរូបភាពស្វីតៗរបស់អ្នកទាំងពីរមានអ្នកគាំទ្រជាច្រើននិយាយថារ៉ាប៊ីនិងស្វាមីនឹងទៅក្រេបទឹកឃ្មុំលើកដំបូងនេះក៏ត្រៀមយកកូនផងដែរដើម្បីបង្កើតសមាជិកក្នុងគ្រួសារកន្លងមកតារាចម្រៀងរ៉ាប៊ីធ្លាប់បានបញ្ជាក់ប្រាប់ផងដែរថានាងមិនទាន់មានកម្រងយកកូនភ្លាមៗបន្ទាប់ពីរៀបការរួចនោះទេដោយសារនាងចង់ទុកពេលវេលាដើរលេងជាមួយស្វាមីព្រមទាំងបំពេញការងារមួយចំនួនសិនជាពិសេសពេលនេះនាងទទួលបានការងារជាច្រើនទាំងការងារថតផ្សាយពាណិជ្ជកម្មនិងការងារចេញចម្រៀងតាមខេត្តនានាតារាចម្រៀងរ៉ាប៊ីមិនទាន់មានកម្រងចេញទៅរស់នៅសហរដ្ឋអាមេរិកតាមស្វាមីរបស់ខ្លួនឡើយនាងថានាងសុខចិត្តរស់នៅស្រុកខ្មែរនិងធ្វើការរកប្រាក់ចំណូលនៅស្រុកកំណើតខ្លួនឯងស៊ូជាងយូរៗចេញទៅលេងក្រុមគ្រួសារនៅសហរដ្ឋអាមេរិកម្ដងក៏ជារឿងល្អដែរសំខាន់ស្វាមីមិនបានបង្ខំឲ្យនាងធ្វើអ្វីដែលខ្លួនមិនបានចង់ឡើយ។